មេអ្នកបានស្លាប់ក្រោមដំណក់ទឹកភ្លៀងយ៉ាងអណោចអាធំបន្ទော်ពីរថយន្តបើកបុកពីក្រោយពេញទំហឹងបងរមេអ្នកជិះម៉ូតូចេញពីផ្ទះបងប្អូនដើម្បីត្រឡប់ទៅផ្ទះវិញតែអកុសលបានជួបគ្រោះថ្នាក់ចរាចរណ៍ត្រូវរថយន្តមិនស្គាល់មាមួយគ្រឿងបើកបុកពីក្រោយពេញទំហឹងនឹងបានកិនពីលើជន់រងគ្រោះបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតនៅក្រោមដំណក់ទឹកភ្លៀងយ៉ាងអណោចអាធំបំផុត حاد ការគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីវេលាម៉ោង10:30នាទីយប់ថ្ងៃទី30ខែសីហាឆ្នាំ2021នៅតាមបណ្ដោយផ្លូវ2011ស្ថិតក្នុងសង្កាត់គោគ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញយោងតាមសេចក្តីរាយការណ៍របស់ជលរងគ្រោះបានឲ្យដឹងថាបរិសុររងគ្រោះខាងលើមានឈ្មោះម៉ុងសុគុនអាយុ33ឆ្នាំប្រភពដដាលបានបានបន្តថាមុនពេលកើតហេតុជនរងគ្រោះបានជិះម៉ូតូចេញពីផ្ទះរបស់គាត់ដើម្បីត្រឡប់ទៅផ្ទះរបស់ខ្លួនវិញហើយមួយសន្ទុះក្រោយមកក៏ទទួលបានដំណឹងថា បងបានជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់បង់ជីវិតទៅហើយបើតាមការឲ្យដឹងពីអ្នកដំណើរម្នាក់ដែលជិះពីក្រោយនិងបានឃើញហេតុការណ៍បានរៀបរាប់ប្រាប់ក្រុមការងារនគរធំញូថាមុនពេលកើតហេតុឃើញជនរងគ្រោះជិះម៉ូតូមួយគ្រឿងម៉ាក Honda ត្រៀមសេរីឆ្នាំ2020ពលខ្មៅពាក់ស្លាកលេខភ្នំពេញ 1IE6490 ធ្វើដំណើរម្នាក់ឯងដោយជិះក្នុងទិសដៅពីផ្សារឈូកមាសឆ្ពោះទៅផ្លូវសហព័ន្ធរូស៊ីក្នុងលបឿនយឺតយឺតបន្តពេលជិះមកដល់ចំណុចកើតហេតុស្រាប់តែមានរថយន្ត ប ọt ទឹកប្រាក់ប៉ុន្តែមិនចាំម៉ាក់បានបើកក្នុងលបឿនយ៉ាងលឿនមកពីក្រៅស្របទីគ្នាហើយក៏បានបុកម៉ូតូជន់រងគ្រោះពីក្រៅពេញទំហឹងបណ្ដាលឲ្យអ្នកបើកបော်ម៉ូតូហោះផ្លောင်ផ្តុបនឹងថ្នល់រួចរថយន្តបានកັນពីលើបន្ថែមទៀតធ្វើឲ្យជន់រងព្រោះរងរបួសធ្ងន់ធ្ងរសល់តែដង្ហើមចុងក្រោយនិងបានដាច់ខ្យល់ស្លាប់ពេលរថយន្តសង្គ្រោះបន្ទាន់បានបើកមកដល់ទីតាំងកាត់ហេតក្រោយពីកាត់ហេតសមាគមនៃក្រមគ្រូសាស្ត្រជន់រងគ្រោះបានចុះមកដល់ទីតាំងនិងបានស្រាវជ្រ có តាមរយៈកម្មារស្វត្ថិភាពដើម្បីចាប់ជនបកយកមកដោះស្រាយតាមផ្លូវច្បាប់ខណៈสอบជនរងគ្រោះត្រូវបានក្រមក្រសាលាយកទៅធ្វើបនតាមប្របៃនេះពីនាងខ្ញុំសាមសវនដឋានញូស